ខ្ញុំមិនដឹងពិតមែនអាស្គួនមានពេលហើយទុំរំដឹងព្រាងអើយគ្រប់ចាំក៏ហួសពេលឡងព្រោះសិតបានដូនប្រគល់ឲ្យអូនដោយស្មងជីវិតមិនធ្លាប់កិនសងលាបខ្លួនជាសាហាយស្មន់តែពេលដល់ថ្ងៃមួយដូចមេឃហាយរុនទាយបាញ់មានគេមកសុំវិញប្រពន្ធខ្ញុំទេបងងាយគេមករៀបរាប់ទាំងយំប្រាប់ខ្ញុំឈឺនាងព្រះងាយប្រពន្ធគេព្រិនខ្ញុំហើយបងហើយឲ្យខ្ញុំសុំវិញក្លៀកខ្លួនជាសាហើយស្មន់ដោយរូបខ្ញុំមិនដឹងខ្លួនពីថាចៅលួចប្រពន្ធមិននឹកស្មានថាជាខ្ញុំសុំបងបងឲ្យខ្ញុំមិនដឹងឡើយថានាងមានប្តីសុំបងដែរខ្ញុំងងដូចក្របីទៅស្នេហ៍មនុស្សស្រីដែលមានប្តីហើយសួរអូនមួយមិនបានទេអូនធ្វើបែបនេះធ្វើអ្វីរូបអូនមានទាំងស្វាមីហើយទៅវិញអូនមកបបបងបងដឹងថាប្តីអូនឈឺឈឺខ្លាំងមិនពេញជាមបងព្រោះត្រូវអូនគិតក្រោយខ្នងរូបបងនេះក៏ជាខ្លាំងដែរក្លៀកខ្លួនជាសាហើយស្មន់ដោយរូបខ្ញុំមិនដឹងខ្លួនពីថាចៅលួចប្រពន្ធមិននឹកស្មានថាជាខ្ញុំសុំបងបងអើយខ្ញុំមិនដឹងឡើយថានាងមានប្តីសុំបងដែរខ្ញុំងងទៅស្នេហ៍មនុស្សស្រីដែលមានប្តីហើយក្លៀកខ្លួនជាសាហើយស្មន់ដោយរូបខ្ញុំមិនដឹងខ្លួនពីថាចៅលួចប្រពន្ធមិននឹកស្មានថាជាខ្ញុំសុំបងបងអើយខ្ញុំមិនដឹងឡើយថានាងមានប្តីសុំតែខ្ញុំងុំដូចក្របីទៅស្នេហ៍មនុស្សស្រីដែលមានប្តីហើយក្លៀកខ្លួនជាសាហើយស្មន់ដោយរូបខ្ញុំមិនដឹងខ្លួនពីថាចៅលួចប្រពន្ធមិននឹកស្មានថាជាខ្ញុំសុំបងបងអើយខ្ញុំមិនដឹងឡើយថានាងមានប្តីសុំទោសដែលខ្ញុំងងដូចក្របីទៅស្នេហ៍មនុស្សស្រីដែលមាន